ដល់បងកំផ្លែងទៅវិញអូតំណាងរិះហេអត់ទេបងខ្ញុំទៅបាទបាទចេញឲ្យស្គាល់ខ្ញុំអត់ទេបាទស្គាល់ខ្ញុំអត់ទេខ្ញុំមកចិត្តវត្តនាការអើយម៉ែតែខ្ញុំមកណាគេអីអត់ស្គាល់សត្វអ្នកស្រុកភូមិមួយគ្នាទៅពូមកអត់ស្គាល់អូនបាំងវ៉ែនតាអូនខ្ញុំនេះអូពីមុនខ្ញុំមកសាមរិទ្ធសបកកូននោះនេះទៅពួកឯងនេះអាដើរហេតចាយតែហ្នឹងកំពុងកំប៉ុងតែលូលើលយណាបាទពូបានបាទបានចេញអង្គុយបងចេញអង្គុយហើយខ្ញុំចង់មានការងារតាក់ទងពួកឯងខ្លះពួកឯងបានឯងបានលុយចាយហ្នឹងណាបាទចេញអង្គុយសិនចេញអង្គុយសិនបាទបាទបាទកូនការងារច្រើនខ្ញុំតែមានស្អីទេណាសើអស់អញ្ចឹងឡានឡាស្រើស្វាត់ចុះហ៎បញ្ជីចុះហ៎ហ្នឹងអូបាយមួយគេពាក់មីហ៎បាទតមីមកតមីតមីហៅកាត់007ក៏បានដែរតមីបាទអញមួយគេពាក់មីស្អីស្អីពាក់ស្អីពាក់តកោស្អីកោលគេតកោតកោពាក់ហ្នឹងហើយមោះមោះតខ្លួនជីជាតិហ៎អើចាំសួរអើហ្អីមកទៅមួយគេប្រកាសនិយាយខ្ញុំខ្ញុំមានត្រកាលរមជីជាតិចាំចន្ទរាអើបងអាចាមសរឿនហ៎អើបាទនៅវាឈួតបាត់ទៅនៅសោះចាំចន្ទរាអានោះឈួតល្អហ៎នេះវាល្អផងឈួតលប់ហើយពូជាមេគ្រួសារមិនមេទេមេគ្រួសាររត់បាត់ទេខ្ញុំបាគ្រួសារបាគ្រួសារបាទបាទបាទអឺគ្រូគ្រួសារបងហ្នឹងគ្នាគ្នាម៉ាណែអឺពីរនាក់ឪកូននិយាយទៅសរុបមកគ្រូសាបងមានគ្នាមិនក្បាលជិះហ្នឹងមក4ក្បាលមិនគ្នា2អ្នកម្ដង4ក្បាលអឺមនុស្ស2ឆ្កែ2ឆ្កែរាប់ទាំងក្បាលឆ្កែអូនៅមួយឆ្កែមិននៅមួយឆ្កែឆ្កែនៅមួយខ្ញុំហ្នឹងចង់និយាយថាបងឯងមិនចាំឆ្កែបាទឆ្កែមិននៅមួយបងឯងបាទនៅមួយគ្នាដូចតែបងឯងនៅមួយឆ្កែឆ្កែនៅបងឯងចឹងបងឯងនៅមួយឆ្កែទេនៅមួយគ្នាបើនិយាយស្រួលស្ដាប់ទៅវាស៊ីបាយខ្ញុំវានៅជាមួយខ្ញុំខ្ញុំចាំវាតែលក្ខណៈជាមិនដាញ់គេថា4ឆ្កែហ្នឹងឆ្កែ2បងឯង2បាទបងឯងចាំឆ្កែឆ្កែនៅមួយឯងបាទបាទចឹងថានៅមួយគ្នាបាទនៅមួយដូចបងឯងនៅមួយឆ្កែចឹងបាទបាទចឹងក៏ចឹងហ្នឹងបាទហើយប្រពន្ធប្រពន្ធបងប្រពន្ធរបស់ខ្ញុំបាទប្រពន្ធខ្ញុំបែកគ្នាហើយបងដឹងថាប្រពន្ធលោកឯងតើណាទៅផ្ទះគេប្រពន្ធបាទប្រពន្ធបងឯងនឹងនៅលាវអត់ទេក៏នៅលាវពីមុនមួយក៏សារឥឡូវនៅលាវបងឥឡូវគាត់ធ្នាបាត់ហើយគាត់ទៅនៅមួយប្តីគាត់អីបាត់ហើយបងអត់ដឹងផងចឹងណាបាទអីរងៃគ្រូសាមានម៉ាណែអាប៉ៃឡាវទៅលើអញជួយទៅមុខទៅក្រោយទៅមុខក្រោយទៅប៉ៃឡាវបាត់ខលខ្ញុំតែមានការងារច្រើនឲ្យធ្វើបាទបើបងជួយទៅឲ្យគ្រូសាបានលុយច្រើនបាទបាទបាទអញ្ចឹងគ្រូសាបងឯងមាន2នាក់ឯងហើយពីឲ្យគ្រូសាបងឯងអ្នកណាគេដែលចេះផឹកផឹកប្រកបផឹកផឹកខ្លាំងផឹកខ្លាំងខ្ញុំហ្មងផឹកហ៎បាទចូលចិត្តផឹកស្រាឬផឹកវាតាមលុយលុយទៅលុយច្រើនផឹកវាលុយតិចផឹកស្រាសបងម៉ាម៉ាកំប៉ុងម្នាក់ឯងអស់ម៉ានកំប៉ុងបើវា20កំប៉ុងស្រាស2លីត្រអូបាទអីកំប៉ុងដល់ផឹកហើយបោះចោលមួយទុកនៅណាបោះចោលហីបោះចោលស្អីមិនទុកទៅចំណាទុកលក់អេតចាយដែរអើទុកលក់ល្អបាទអីបងស៊ូស៊ូមានកាយដែរបងខ្ញុំខាងទិញបោះកំប៉ុងអូអាប្រខាច់តាំងពីបាយឯង4 10ឆ្នាំទៅទិញបោះកំប៉ុងដែរចុះមុនដែរដល់ទិញហើយចុះចុះពីកាយចុះពីកាយចុះចុះចុះអត់កាច់អាចឈរឡើងរយជើងគេជាគេទេមកនៅចំអាផ្ទះតកែឯងនឹងអត់កំណើនពួកនោះបើកភ្នែកដល់ដឹងប្រើឯងហើយតែមែនអ្នកបម្រើធម្មតាទេណាសិតកំពូអ្នកបម្រើការងារណាទៅធ្វើការងារណាមិនត្រូវធ្វើ
ក៏ធ្វើដែរវាស៊ីប្រាក់ខែគេដូចតែដាក់បាយមាន់ដាក់បាយជុកឲ្យបាយឆ្កែឆ្កែណាស៊ីស៊ីអាឆ្កែដល់មិនស៊ីបាយអញស៊ីបាយឯងមកឲ្យបាយឲ្យស៊ីទៀតសុំជើងបាត់តើមានប៉ាមីក្រូបាទសុំជន់ជើងបាត់ក្រោមចំណងជើងថាលើលោកនេះអ្នកណាចង់ងាប់ជើងគោកចាស់ជីវិតរាល់ថ្ងៃព្រំបាយណាបីពេលអត់ភ្លេងទេយកប្រាប់ដល់ជើងគោកអត់ដឹងថាគ្នាជើងមិនត្រូវភ្លេងកំដោវាយបូមចូលនេះអស់ហើយជីវិតរាល់ថ្ងៃប្រងបាយ3ពេលទៀតមានដូចភ្លើងហ៎បូមចូលអស់ហ្មងកោមែនជីមែនរៀបសួរផងឃើញលេខកោហ្មងអត់ឲ្យលេងទេយីមែនយីមុខស្ងួតហ្មងណាហើយឃើញចឹងខូចណាថ្ងៃមុនទៅជ្រៀងនៅខេត្តណោះខនសឺតគេប៉ណ្ណាប៉ណៃខ្ញុំឡើងជ្រៀងណាបាត់ខ្ញុំឡើងជ្រៀងនាំគ្នារត់អស់លីងហើយថាកម្មវិធីនេះស៊ីតអិនបើថាមានយាយចាស់ចាស់អ្នកចំណាស់ចំណាស់មកជ្រៀងវាយស្គាល់បើភ្នែកមិនរួចទេបើថាក្មេងក្មេងវាយមកជ្រៀងហើយតាំងធំលេខគេក្រោយទៀតអត់ភ្លេងតែស្ងៀមអូនស្ងៀមជីវិតរាល់ថ្ងៃប្រងបាយ3ពេលនោះម្ដងនោះអត់ដោយភ្លើងអញណាតែមានដោយភ្លើងចូលទាំងអស់ណាជីវិតរាល់ថ្ងៃប្រងបាយ3ពេលមិនចង់ស្លាប់ទេតែគេមកងើយកផឹកស្រាជុងបារីបង្ហោះម៉ូតូគ្មានគេមកយកក៏កងប់ដែរអើយអង្នីចាស្រីល្អចំហកលដងឲ្យគេមើលចង់ព្រងជាសិទ្ធស្រីងើយគ្រឿងលើគ្រឿងក្រមនឹងព្រមចារីឲ្យគេធ្វើអ្វីទុកឲ្យប្តីខ្លាំងលាឈ្មោះជាប្តីលាស្រីមុខលុយក្លិនក្រអូបឆ្ងុយតែចិត្តដេរឆានលះបង់អ្វីអ្វីឲ្យស្រីចង់បានលាស្រីសាមានចូលឡានសាមួយងើយបងបងទេនេះអត់ចាស់បងចេះនេះអត់ចាស់អត់ធ្វើនេះដូចបីគ្រួសារគ្រួសារអូនក្រអត់ធ្វើដើម្បីរស់អត់ធោបងខុសហើយអូនបងខុសហើយអស់លីងមែនមកពីបរទេសទេនៅកម្ពុជានឹងមួយជីវិតហើយព្រោះការស្លៀកពាក់ចាស់មានស្តង់ដាមិនខ្វល់រឿងមានរឿងក្រអ្នកមានអ្នកក្រគ្មានអីខុសគ្នាទេគ្រាន់ថាអ្នកមានគេមានទិញបតោអ្នកក្របងលួ
ីក្មួយក្មួយសឹកតែជាប់បាក់ដប់ហ្នឹងហ៎ពូអីមេបៃអ្នកចេះអ្នកល្ងងមើលតែសបក្រៅមើលអត់ដឹងនេះដល់ទៅគេប្រឡងតឹងបាត់ដឹងថាអ្នកចេះតិចអ្នកអត់ចេះច្រើនមែនថាអ្នកធ្លាក់ហ្នឹងអត់ចេះឬមួយក៏គេល្ងងទេមកពីអ្នកធ្លាក់ហ្នឹងគ្នាអត់ដឹងអត់ដឹងតែគេធ្វើតាំងអញ្ចឹងតែខ្ញុំគ្រប់គ្រងអ្នកធ្លាក់ព្រោះឯងខ្ញុំក៏ធ្លាក់បាក់ដប់ដែរគ្រប់គ្រងឲ្យតស៊ូឡើងតស៊ូឡើងគាត់ថាការរៀនខុសគ្នាចំនួនខ្ញុំរៀនបានតែព្រឹកល្ងាចជាប់លីក្របដាក់ត្រង់សេមកសម័យនេះបងមានឱកាសរៀនច្រើនណាស់ខំរៀនទៅកូនខំរៀនទៅកុំឲ្យល្ងងដោយអង្គគេថាធ្វើសឹកអន់ខំធ្វើស្រែនឹងទឹកធ្វើសឹកដោយសារធ្វើច្រើនដងពេកតែចំណេះដឹងនេះគឺអត់សឹកទេបងអូនអត់សឹកទេរៀនកាន់តែច្រើនចេះកាន់តែច្រើនធ្វើកាន់តែច្រើនរៀនចម្រើនកាន់តែខ្លាំងដូចនំប៉ាំងយាយៗនំដាក់អញ្ចឹងសួរថាគេប្រឡងតាំងតាំងធ្វើអីគេចង់បានធនធានមនុស្សហើយធនធានមនុស្សស្អីគេធនធានមនុស្សមិនមែនពេតថ្មបកើតមនុស្សឲ្យបានច្រើនថាធនធានមនុស្សទេធនធានមនុស្សគឺជាមនុស្សដែលមានធនធានមានលុយមានកាក់លុយកាក់បានមកពីណាបានមកពីការរៀនសូត្រចំណេះដឹងហ្នឹងរៀនមិនអត់ប្រយោជន៍ទេមានចំណេះដឹងមួយគឺអូខេអេខ្ញុំអត់បានហើយដូចខ្ញុំមានកូន5នាក់រៀនគ្រូមួយគ្នាសាលាមួយគ្នាចប់បានតែ4នាក់អាមួយនោះធ្លាក់ហើយអានោះរៀនជាងគេអាធ្លាក់នោះជួនកាលរៀនតរភ្លឿយនោះហើយនៅស្រុកខ្មែរយើងមានសាលាបង្រៀនពីម៉ោង1ដល់ម៉ោង5ភ្លឿយហ៎អាចអាបកាច់កូនខ្ញុំរៀនមួយគ្រូណាខំប្រាប់ថាកូនទៅរៀនខំប្រឹងក្រេបជញ្ជក់យកចំណេះដឹងពីលោកគ្រូអ្នកគ្រូអាធ្លាក់នោះមកវិញដើរឡើងពាន់ជើងឯងហើយមាត់ឡើងហើមមិនដឹងវាក្រេបជញ្ជក់ជាមួយលោកគ្រូអ្នកគ្រូឬមួយខ្លាចតើវាមិនមែនទៅជញ្ជក់មួយលោកគ្រូអ្នកគ្រូវាទៅជញ្ជក់ជាមួយសិស្សគ្នាវាអត់ល្អទេកូនអញ្ចឹងបានថាមើលចាស់ក្នុងកៅភ្នែកផងមែនចាស់ហ្នឹងអត់អារម្មណ៍ទេចាស់ហ្នឹងក៏មានអារម្មណ៍ដែរតែចាស់ធ្វើអត់កើតវាអត់កម្លាំងបងប្អូនក្មេងៗគឺជាទំពាំងថ្មងឫស្សីរលកក្រោយច្រានរលកមុខភ្នំមួយខ្ពស់នៅមានភ្នំមួយខ្ពស់ជាងដឹងទៀត
ប្រពន្ធដើមស្រួលប្រពន្ធចុងរឹតតែស្រួលទៀតចង់មកថាមើលឃើញតាល្អខ្លះផងបានទីចៅស្រីស្រីកុំឆ្លៀងខ្លីអាណឹកបេះដូងតាផងឆ្លៀងខើញក្រោមឃើញផ្សិតអៅវាលឃើញដោយសាច់ខ្នងដើមទ្រូងធំកន់ឡងតាសុំម្ដងបានទីចៅមែនសុំអីទេសុំកុំឲ្យស្លៀកចឹងសុំឲ្យខំរៀនខំសូត្រដើម្បីអនាគតរបស់យើងបាក់ដប់ឆ្នាំនេះគឺជាប្រវត្តិសាស្ត្រធ្វើឲ្យថ្មីៗសាសនាភ្ញាក់ផ្អើលអញ្ចឹងខំរៀនទៅលឿនលែងខ្លាចទេមានលុយមានកាក់មានអំណាចមិនអាចប្រឡងជាប់ទេសំខាន់ចំណេះក្នុងគ្រួសាររបស់យើងខ្ញុំមានកូនខ្ញុំសិតតែអ្នកចេះស្រីស្រីដល់ពេលបានប្អីឡើងកចាកចាសំខាន់គេស្រឡាញ់គ្នាហើយខ្ញុំកណ្ដាលណាស់ខ្ញុំនៅតំឡោះចាមិនខ្វល់ទេស្រីស្រឡាញ់ខ្ញុំគេស្រឡាញ់តែគេអត់យក